អាជីវកម្មដែលទទួលបានប្រាក់ចំណូលជារៀងរាល់ថ្ងៃបើទោះបីជាលោកអ្នកមិនមកគ្រប់គ្រងជារៀងរាល់ថ្ងៃក៏ដោយប៉ុន្តែតែទទួលបានប្រាក់ចំណូលជារៀងរាល់ថ្ងៃតោះទៅដល់ទាំងអស់គ្នាថាហេតុអ្វីបានជា Clean 24រីកចម្រើនដល់ម្លឹងបាទខណៈពេលនេះផងដែរខ្ញុំបាទកំពុងតែស្ថិតនៅក្នុងហាង Clean 24ដែលមានសាខាស្ថិតនៅផ្សារជីបបងសំណង12តោះពុកម៉ែបងប្អូនមកជជែកគ្នាឲ្យស៊ីជម្រៅថាតើហេតុអ្វីបានជាអាជីវកម្មមួយប្រភេទនេះមានសក្តានុពលខ្ពស់ក្នុងការវិនិយោគចំណុចសំខាន់ប្រកបទៅលើគុណភាព របស់ម៉ាស៊ីនបោកគក់សម្ងួត ម៉ាក Speed Queen របស់សហរដ្ឋអាមេរិកមកពីក្រុមហ៊ុន Alliance Laundry System ជាប់ពន្ធបានយូរស៊ីភ្លើងតិចដែលមានការធានារហូតដល់ទៅ3ឆ្នាំជួយសម្រួលដល់អាជីវកម្មរបស់លោកអ្នកឲ្យកាន់តែដំណើរការបានយូរអង្វែងហើយអ្វីដែលសំខាន់ជាងនេះទៅទៀត Clean 24គឺជាតំណាងចែកចាយផ្លូវការតែមួយគត់របស់ម៉ាស៊ីនបោកគក់សម្ងួត ម៉ាក Speed Queen នៅកម្ពុជាធានាគុណភាពដោយពានរង្វាន់ Southeast Asian Rising Star Award 2024ពីក្រុមហ៊ុន Alliance Laundry System Clean 24ផ្ដល់ប្រព័ន្ធគ្រប់គ្រងអាជីវកម្មដ៏ជោគជ័យជូនអតិថិជនទាំងការបណ្ដុះបណ្ដាលបុគ្គលិកឲ្យមានវិជ្ជាជីវៈច្បាស់លាស់ផ្ដល់ប្រព័ន្ធតាមដានចំណូលចំណាយតាមរយៈ app ទូរស័ព្ទដៃនិងការធ្វើផែនការទីផ្សារស្វែងយល់ពីអ្នកប្រើប្រាស់នៅក្នុងស្រុកដូចនេះពុកម៉ែបងប្អូនដែលពុំមានបទពិសោធន៍ក្នុងការធ្វើអាជីវកម្មក៏អាចដំណើរការអាជីវកម្មប្រភេទនេះបានដែរមួយវិញទៀតជួយកាត់បន្ថយហានិភ័យនិងធ្វើឲ្យអាជីវកម្មរីកចម្រើនបានយ៉ាងឆាប់រហ័សអ្វីដែលសំខាន់មួយទៀតនោះគឺ Clean 24មានដៃគូសហការជាមួយធនាគារ ACLEDA ដែលជាធនាគារដ៏ធំជាងគេនៅក្នុងប្រជាជាតិកម្ពុជាដើម្បីសម្រួលដល់ការកម្ចីបើកអាជីវកម្មមួយនេះផងដែរ Clean 24កំពុងតែមានភាពរីកលូតលាស់យ៉ាងឆាប់រហ័សនៅក្នុងប្រទេសកម្ពុជាដែលមានរហូតដល់ទៅ18សាខាក្នុងរយៈពេលខ្លីម្ចាស់អាជីវកម្មនីមួយៗទទួលបានប្រាក់ដើមទុនត្រឡប់មកវិញចន្លោះពី1ឆ្នាំកន្លះទៅ2ឆ្នាំដោយមានការចំណាយតិចទទួលបានប្រាក់ចំណេញច្រើនដូច្នេះបើសិនជាលោកអ្នកកំពុងតែស្វែងរកអាជីវកម្មដែលទទួលបានប្រាក់ចំណូលច្រើនជារៀងរាល់ថ្ងៃ Clean 24គឺជាជម្រើសដ៏ល្អបំផុតសម្រាប់លោកអ្នកពីព្រោះ Clean 24គឺជាអាជីវកម្មមួយប្រភេទដែលទទួលបាន passive income លោកអ្នកពុំចាំបាច់គ្រប់គ្រងអាជីវកម្មរបស់លោកអ្នកដោយផ្ទាល់ក៏បានព្រោះឡើងដើម្បីទទួលបានទីតាំងដ៏ល្អក្នុងការបង្កើតអាជីវកម្មដែលទទួលបានប្រាក់ចំណេញជារៀងរាល់ថ្ងៃសូមកុំឲ្យការដ៏ល្អនេះកន្លងផុតទៅឲ្យសោះចាប់ផ្ដើមជាមួយអាជីវកម្ម Clean 24ឥឡូវនេះ។